បាទនេះជាសកម្មភាពដែលខ្ញុំធ្វើការចាក់ម៉ែត្រពីចំហៀងបាទអញ្ចឹងម៉ូតូនេះខ្ញុំបានពត់តួស្អាតហើយហើយក៏ចាក់ម៉ែត្រពីចំហៀងមើលបាទអញ្ចឹងយើងយកចំណុចនេះប្រហោងទួចនេះមួយបាទយើងចុចម៉ែត្រយើងបាទហើយធ្វើការទាញពីចំណុចនេះមកបាទទាញម៉ែត្រពីចំណុចនេះមកមកចំជាមួយនឹងសាក់ស៊ីបាទអញ្ចឹងយើងមើលចំកណ្ដាលខ្ចៅគឺវា67បាទ67បាទតោះយើងទៅចាក់ក្នុងម្ដងនេះជាម៉ែត្រជាក់ស្ដែងរបស់យើងបាទអញ្ចឹងយើងចាក់ចំកណ្ដាលដូចមិញទៀតលើកម៉ែត្របាទបាទអញ្ចឹងទាញម៉ែត្រឲ្យស្រួលបាទអញ្ចឹងគឺវា6បាទតម្លាក់ម៉ែត្រមកក្រោមទីអូននៅចំកណ្ដាលហ្នឹងនោះបាទគឺ67បាទចំហៀងចេះគឺ6ទៅ7ហ៊ុនបាទហ្នឹងហើយអូខេ